Trong một bốn nơi Japanគេដាំម្លឹកពេលបានផ្លែមកអញ្ចេះគឺគេរុំកសែតវាចាំបងប្អូនដឹងមូលហេតុអីបានជាគេរុំកសែតនេះអត់ចាចាំនាងខ្ញុំជម្រាបជូនចាឥឡូវអាឡឹករបស់យើងនឹងគឺចិត្តបានប្រមូលផលមែនតើណៃចាគឺនៅខ្វះតែប្រហែលជា2សប្តាហ៍ទៀតទេចាទំហំផ្លែខ្លះទៅគឺបានរាងធំហើយផ្លែខ្លះគឺនៅតូចនៅឡើយទេបងប្អូនចាយើងមានដាំអាឡឹកពីរប្រភេទដែលមានសម្បកពណ៌បៃតងមានឆ្នូតហើយក៏ដូចជាអាឡឹកសម្បកពណ៌ខ្មៅចាបានផ្លែច្រើនដែរបងប្អូនមើលនេះចារនុករណែលហើយធំមួយនេះចារៀងធំជាងគេមិនដឹងជាបានប្រហែលគីឡូទេនេះចាហើយខាងនេះវិញគឺផ្លែឡើងច្រើនជាប់គ្នាតែម្ដងចាតាមពិតទៅគេរុំកសែតឲ្យផ្លែអាឡឹកហ្នឹងគឺការពារកុំឲ្យវាប្រេះបែកចាមានបងប្អូនគាត់តែងតែសួរថាតើធ្វើម៉េចកុំឲ្យអាឡឹកហ្នឹងប្រេះបែកចាប៉ុន្តែមានមូលហេតុផ្សេងទៀតបានជាជនជាតិជប៉ុនគាត់រុំកសែតអញ្ចេះគឺការពារពីសត្វព្រៃចាដូចជាសត្វក្អែកសត្វ Hakubishi ចាប្រភេទសត្វស្តៀងទៅនឹងសត្វស្កាចាកុំឲ្យវាមកចឹកស៊ីចាមកខាំស៊ីអញ្ចឹងណាបងប្អូនចាគិតពីភ្នែកសត្វទាំងឡាយចាជំរាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនទៀតហើយចាថ្ងៃនេះគឺនឹងខ្ញុំអញ្ជើញបងប្អូនមកកន្លែងដាំអាឡឹករបស់យើងមួយទៀតចានៅដីមួយកន្លែងនៅឆ្ងាយពីផ្ទះបើកឡានមកប្រហែលជា20នាទីចានៅទីនេះគឺយើងដាំបានផ្លែអាឡឹកច្រើនណាបងប្អូនមើលចាឡើងរនោករណែលហើយគួរឲ្យចង់គយគន់មែនតែនចានេះស្ពមនេះខ្ញុំក៏ដាំមកជួរហ្នឹងហើយអាកាសធាតុថ្ងៃនេះគឺក្តៅខ្លាំងបងប្អូនចាក្តៅឡើងចង់ខ្លោចហើយនេះម៉ោង5កន្លះ7:06ចានៅតែក្តៅនៅឡើយទេចាកំពុងតែឈរមើលថាអាឡឹកមួយគុំនោះហេតុអីបានជាវារលួយស្លឹកចាអញ្ចឹងប្រហែលជាបេះទៅមុនគេហើយចាតែប៉ុន្តែអត់ទាន់ដល់ពេលបេះទេចាប៉ុន្តែបើសិនជាយើងទុកចោលនៅទីនេះគឺប្រហែលជាខូចចាតោះបងប្អូនដើរមើលជាមួយនឹងខ្ញុំមកត្រួសសិនអូយផ្លែឡើងច្រើនមែនទែនចាឡើងរនុករណែលអញ្ចឹងបងប្អូនរាប់ទៅឃើញប្រហែលផ្លែប្រាប់នេះខ្ញុំផងចាហើយមានផ្លែតូចផ្លែធំផ្លែមុនក្រោយដោយសារតែយើងដាក់លំអងផ្កានោះមុនក្រោយដែរហើយខាងនេះវិញអូយឡើងធំចាប្រហែលជាផ្លែដែលធំជាងគេនឹងខ្ញុំចាប់អារម្មណ៍តាំងពីដំបូងចានិយាយពីស្ទុះនោះស្ទុះផ្លែលឹកហ្នឹងបងប្អូនចានេះយើងដាក់លំអងនៅថ្ងៃទី16ខែ6ហើយយើងនឹងបេះនៅថ្ងៃទី30ខែ7អត់មានអីប្រៀបធៀបជូនបងប្អូនមានតែដាក់ស្បែកជើងមួយនៅចិត្តនឹងចានេះធំបានប៉ុណ្្នឹងចាធំជាងគេហើយខាងនោះក៏មានធំមួយដែរចាអាកាសធាតុប្រហែលថ្ងៃនេះគឺមេឃអត់មានភ្លៀងទេបងប្អូនចាឡើងក្តៅហួតហែងក្តៅខ្លាំងមែនទែនចាយើងមកស្ទាបអាឡឹកនៅម៉ោងប្រហែលជា5កន្លះ7:06គឺថានៅក្តៅទេចាអញ្ចឹងហើយឥឡូវគឺដល់ពេលដែលយើងមករុំកសែតឲ្យចាបងប្អូនឲ្យតែអាឡឹកចិត្តទទួលបានផលចាមុន1សប្តាហ៍ទៅ2សប្តាហ៍អីគឺយើងអាចមករុំកសែតហើយចាបងប្អូនឆ្ងល់ទេថាហេតុអ្វីបានជាគេដាំម្លឹកនៅប្រទេសជប៉ុននេះគេចាំបាច់រុំកសែតឲ្យធ្វើអីចាតាមពិតទៅគឺរុំការពារកុំឲ្យវាប្រេះបែកចាកាលណាអាកាសធាតុក្តៅខ្លាំងនៅពេលថ្ងៃហើយនៅពេលយប់គឺមានសន្សើមចាអញ្ចឹងហើយវាប្រែទៅជាត្រជាក់ហើយបើសិនជាមានភ្លៀងមួយមេពីរមេមកគឺប្រេះបែកតែម្ដងហ្នឹងបងប្អូនចាអញ្ចឹងហើយដើម្បីទប់នៅការប្រែប្រួលរបស់សីតុណ្ហភាពចាពេលយប់និងពេលថ្ងៃក៏ដូចជាពេលភ្លៀងឬក៏ពេលខែក្តៅខ្លាំងចាអញ្ចឹងហើយគេក៏រុំกระดาษកសែតទៅចាដើម្បីកុំឲ្យអាឡឹករបស់យើងនឹងពិបាកសម្របខ្លួនទៅនឹងសីតុណ្ហភាពនឹងចាបងប្អូនឃើញមេឃក្តៅអញ្ចឹងទេតើប្រហែលថ្ងៃទៀតគឺធ្លាក់ភ្លៀងហើយចាតើធ្លាក់ភ្លៀងភ្លាមគឺអាឡឹកចាប់ផ្ដើមត្រូវជាតិទឹកច្រើនចាស្រួយខ្លាំងអាចនឹងប្រេះបែកតែម្ដងហើយមូលហេតុមួយទៀតដែលយើងត្រូវមករុំកសែតនៅថ្ងៃនេះចាដោយសារតែសត្វក្អែកបងប្អូនចាឃើញយើងក្រាលស្បៃចាគ្របពីលើដើមម្លឹកនឹងតែម្ដងចាគឺការពារកុំឲ្យសត្វក្អែកចុះមកចាបើសិនជាវាចុះមកគឺប្រកាសជាតាក់ជើងជាមួយនឹងសំណាញ់អញ្ចឹងសត្វក្អែកអាចផ្អើលហើយរត់ទៅវិញអញ្ចឹងណាបងប្អូនចាបងប្អូនមើលយើងគ្របសំណាញ់ទៅឡើងវែងតែម្ដងចាទោះបីជាគ្របអញ្ចឹងហើយក៏មិនប្រកាសថាសត្វក្អែកអត់ចុះមកចឹកដែរចាអញ្ចឹងហើយបើសិនជាយើងបានរុំកសែតគឺជួយការពារមួយផ្នែកពីភ្នែករបស់សត្វក្អែកចាបងប្អូនមើលផ្លែអាឡឹកមួយនេះគឺមូលល្អមែនតែនហើយធំចាហើយផ្លែអាឡឹកហ្នឹងឥឡូវគឺបានប្រហែលជា5-6គីឡូអីទេបងប្អូនចាចាំមើលមួយសប្តាហ៍ពីរសប្តាហ៍ទៀតមិនដឹងជារីកមៀតបានថែមទៀតឬក៏អត់ទេណាបងប្អូនហើយមើលរថភ្លើងរត់ចានៅកន្លែងនេះគឺជាប់ជាមួយនឹងផ្លូវរថភ្លើងតែម្ដងឥឡូវស្ពមមីរបស់នាងខ្ញុំគាត់ចាប់ដើមចូលទៅរុំกระดาษកសែតបងប្អូនចាយើងអត់ដកសំណាញ់នឹងចេញទេប៉ុន្តែសូកระดาษកសែតនឹងចូលទៅតែម្ដងចានេះបើសិនជាផ្លែអាឡឹកធំខ្លាំងគឺប្រើกระดาษកសែត2បានរុំចិត្ត
Chà hay cái đặc sai rồi bỏ chụp nắng co mình xây chụp thông khăn bị đai nè tụm hồng pan nắng á bông ôn chà lật môi ní bà hai chi lơ pi bỏ môi cái lỗ bông ôn chà ôi lần thông khăn mình tên chà mưa prip thiếp cho môi đai mà mình giống cứ bàn pan nắng hay lật nắng chà vì ọt bàn mù tế chà đòi xa dựng đạo biệt yếng bà hai chỉ vì riêng việc bẩn tịch cha dương rung tại plana đại thông mun kế cha riêng thông trên kế nắng cứ rung từ đợt sau tại plai lật nó dương đã lùm ông ca khâu ngay khi nè cha ở lời dương rung bànประมาณ plai ได้ ចាំមើល ដល់ ចុង វីដេអូ ទាំង អស់ គ្នា ចា៎ បងប្អូន តាមពិត ទៅ នៅ ប្រទេស ជប៉ុន ក៏ មាន ប្រភេទ សត្វ មួយ យ៉ាង ដែល គេ ហៅ ថា Hakubisin ចា៎ ប្រភេទ សត្វ ហ្នឹង គឺ វា ចូល ចិត្ត ស៊ី ផ្លែ ពោត បើ យើង ដាំ ពោត ណា គឺ វា មក ស៊ី ហើយ ចា ចា៎ យើង ក៏ អត់ ដឹង ថា សត្វ ហ្នឹង មក ស៊ី ផ្លែ លឹក របស់ យើង ឬ ក៏ អត់ ទេ ចា ចេះ តែ ការពារ ទុក ទៅ ចាផ្លែខាងនេះក៏ធំដែរបងប្អូនមើលដៃរបស់នាងខ្ញុំដាក់ចិត្តហ្នឹងណាអូយឡើងធំមែនតែនឃើញហើយឡើងខ្នាញ់ណាបងប្អូនចាមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនតែនឃើញផ្លែលឹកច្រើនអញ្ចឹងណាចានេះយើងមើលឲ្យហើយទៅបងប្អូនមុននឹងយើងរុំกระดาษកាសែតអស់ចាចាបងប្អូនអាកាសធាតុក្តៅខ្លាំងចេះធ្វើឲ្យអាលឹកហ្នឹងកាន់តែមានជាតិផ្អែមទៅចាបើសិនជាយើងបេះប៉ុណ្ណេះគឺវានៅស្ទើរចាប៉ុន្តែដោយសារតែមានអាលឹកមួយគុំដែលវាចាប់ដើមខូចហើយយើងក៏អត់ដឹងថាមូលហេតុអីដែរចានៅក្នុងមួយជួរហ្នឹងមានតែមួយគុំទេចាវាមាន3ផ្លែហើយយើងនឹងបេះវាចាបងប្អូនកលេចទៅខាងមុខនោះចាឃើញស្លឹករបស់វាហ្នឹងចាប់ដើមរញោមជាងគេហើយស្វាមីនេះខ្ញុំគាត់មកមើលការពី2ថ្ងៃមុនចាប់អារម្មណ៍ថាវាមានស្លឹករៀងទ្រមបន្តិចចាសង្ស័យតែខូចឥឡូវមកមើលមកឃើញអញ្ចឹងបងប្អូនឃើញដើមវាប្រែប្រួលហើយហើយដើមផ្សេងទៀតគឺអត់អីទេចាចាំមើលថាតើដើមផ្សេងទៀតវារលួយងាប់ដែរឬក៏អត់ចាប៉ុន្តែធម្មតានៅពេលដែលយើងចិត្តបានប្រមូលផលវាចាប់ដើមងាប់ស្លឹកងាប់អីបដាទៅវិញណាបងប្អូនចាកាលពីឆ្នាំទៅគឺយើងដាំទុកចោលកប់នៅក្នុងស្មៅហើយយើងមកមើលគឺអត់បានឃើញស្លឹកអាលឹកល្អអញ្ចេះទេបងប្អូនចាវាចាប់ដើមខូចអស់ទៅដែរចាឥឡូវគាត់មករុំកន្លែងនេះមួយទៀតហ្នឹងបងប្អូនចារុំសរុបរួមទៅបាន15ផ្លែមុនចាផ្លែដែលធំយើងដាក់លំអងផ្កាមុនគេចានេះខាងនេះអូយឡើងច្រើនជាប់គ្នាអញ្ចឹងចាធំមែនតែនបងប្អូនឃើញអញ្ចឹងខ្នាញ់ដូចនេះខ្ញុំអត់ចានេះឃើញឡើងតម្រៀបគ្នា1 2 3 4 5 6ចា7ផ្លែចាអ្នកដាំម្លឹកគឺថាសប្បាយចិត្តមែនតែនមកឃើញផ្លែលឹកធំបានច្រើនចេះប៉ុន្តែក៏នៅឆ្លងកាត់ឧបសគ្គមួយចំនួនបងប្អូនចាដូចឃើញស្រាប់ហើយថាមានផ្លែលឹកខ្លះវាចាប់ដើមចង់ខូចដើមរបស់វាចាហើយវាចាប់ដើមរលួយបើសិនជាយើងអត់បេះយកទៅទេចាវាខូចចោលនៅនឹងឯងឆ្នាំទៅក៏មានរលួយចោលប្រហែលផ្លែដែរបងប្អូនចាបើយើងមកបេះអត់តាន់គឺខូចហើយបើយើងបេះតាន់អាចយកទៅញ៉ាំចាជំនួសឲ្យជាតិទឹកវាអត់តាន់ផ្អែមខ្លាំងទេវាមានជាតិផ្អែមហើយរៀងដូចជាជូរអែមតិចទេបងប្អូនចាដល់សារតែវាស្ទើរអញ្ចឹងទៅចាពណ៌វារៀងផ្កាឈូកហើយបើសិនជាវាទុំគឺមានរសជាតិផ្អែមឆ្ងាញ់ណាស់អាលឹកនឹងចាលឹករបស់យើងថ្ងៃនេះគឺចាប់ផ្ដើមមកបន្ទុំសបុលណាបងប្អូនចាចូលមកលុបដូចញឹងទាវអញ្ចឹងចានេះឃើញប្រហែលផ្លែដែលរៀងធំជាងគេស្វាមីនេះខ្ញុំក៏រុំអញ្ចឹងចាក្តោបហើយមិនជាការស្រួលប្រហែលទេសម្រាប់ការដាំអាលឹកនេះចាមិនដឹងថារួចថ្លៃសាំងឡានអត់ទេបងប្អូនចាំគុណគូចំនួនទឹកប្រាក់ដែលត្រូវចំណាយមកដាំអាលឹកនេះបង្ហាញជូនបងប្អូនដែរថាតើចំណាយដាំអស់ប្រមាណចាទៅលើការទិញតង់កស៊ូទ្រាប់ពីក្រោមកុំឲ្យដុះស្មៅក៏ដូចជាបើកឡានមកមើលនៅពេលព្រឹកចាមកដាក់លំអងផ្កាហើយផ្លែអាលឹកដែលគេលក់នៅផ្សារបងប្អូនចាមានទម្ងន់ប្រហែលជា7ទៅ8គីឡូក្រាមចាមានតម្លៃប្រហែលជា$20អីចាបើសិនជាសបូនតិចទៀតទៅតម្លៃប្រហែលជា$10ជាងអីទេបងប្អូនចាហើយអាលឹករបស់ជប៉ុនគឺមានរសជាតិផ្អែមឆ្ងាញ់គឺយើងទិញយកមកញ៉ាំអត់ភ័យខ្លាចថាអាលឹកអត់ផ្អែមទេចាសាច់គេឡើងស្រួយហើយពណ៌ក្រហមស្រស់តែម្ដងចាបងប្អូនឃើញគេដាំដោយសារតែគេមានការថ្នាក់ថ្នមថែទាំវាបានល្អហើយទំហំអាលឹកដែលគេយកទៅលក់គឺស្មើគ្នាចាគេចម្រាញ់យកអាលឹកណាដែលលេខ1នៅក្នុងមួយគុំហ្នឹងគឺមានតែ1ផ្លែឬក៏2ផ្លែទេចាអញ្ចឹងហើយបានជាគេលក់តម្លៃរៀងថ្លៃអាលឹកខ្លះទៅ1ដល់ទៅ$40អីចឹងណាបងប្អូនប៉ុន្តែមានទំហំធំចាហើយបើសិនជាយើងដាំខ្លួនឯងចេះគឺសប្បាយចិត្តណាស់ចាឥឡូវចាប់ផ្ដើមមកមើលដើមអាលឹកដែលវាចាប់ផ្ដើមងាប់ដើមចាយើងអត់ទុកនៅទីនេះទេបើសិនជាទុកវាខូចចាអញ្ចឹងហើយក៏សម្រាប់ចិត្តកាត់វាយកទៅផ្ទះចាអត់មានកន្ត្រៃអីទេចាកាច់នឹងដៃនឹងក៏បានដែរ
ចានេះស្ពមនេះខ្ញុំគាត់មើលថ្ងៃខែតាមពិតទៅរហូតដល់ដើមខែ8បងប្អូនបានយើងត្រូវបេះវាផ្លែតូចមួយហ្នឹងណាចាប៉ុន្តែឥឡូវត្រូវតែបេះហើយបើយកទៅញ៉ាំធម្មតាគឺញ៉ាំជំនួសឲ្យទឹកចាសាច់កដាលវាហើយសបករបស់វាគឺអាចយកទៅធ្វើជាជ្រក់អលឹកចាយើងអាចប្រើទឹកខ្មេះងាយស្រួលយកទៅចាក់ត្រាំវាប្រហែលជា3ម៉ោងអីគឺអាចញ៉ាំបានហើយស្ដាយមែនតែនបងប្អូនចាស្ពមនេះខ្ញុំគាត់ថាកវីក្បាលតែម្ដងហើយគាត់ថាស្ដាយណាផ្លែអលឹកបានប៉ុណ្ណេះហើយមកខូចដើមអីណាចាកំពុងតែឆ្ងល់មូលហេតុអីចាសម្រាប់ការស្រោចទឹកគឺយើងអត់បានមកស្រោចរាល់ថ្ងៃទេគឺទទួលបានទឹកភ្លៀងធម្មជាតិចាហើយពេលស្វាមីនេះខ្ញុំគាត់មកមើលដាក់លំអងផ្កាដបងក៏ឆ្លៀតស្រោចទឹកឲ្យដើមម្លឹកនឹងបានខ្លះចាប៉ុន្តែឆ្នាំនេះគឺដាំដបងស្រួលបងប្អូនភ្លៀងច្រើនចាអត់សូវហត់រឿងស្រោចទឹកប្រហែលទេចានេះឥឡូវគាត់បីយកទៅផ្ទះវិញហើយយកមកដាក់គូតឡានណាបងប្អូនបានទំហំប្រហែលជា5គីឡូ6គីឡូអីដែរវាអត់ទាន់ធំអស់ទេចាស្ដាយខ្លាំងមែនទែនចាឥឡូវរួចរាល់ហើយឥឡូវដែលយើងបានរុំกระดาษកាសែតដែលមានទំហំធំជាងគេចាផ្លែដបងគេហ្នឹងគឺមានចំនួន15ផ្លែប៉ុន្តែនៅទៀតបងប្អូនចាអត់ទាន់អស់ទេថ្ងៃក្រោយយើងមករុំថែមទៀតចានៅដីកន្លែងយើងដាំម្លឹកហ្នឹងគឺមានផ្កាម៉ោង4រីកស្អាតមែនទែនបងប្អូនចាក៏អូបឈ្ងុយឈ្ងប់តែម្ដងហើយម៉ោងស្មើហ្នឹងចាហើយយើងអត់កាត់វាចោលទេខែរងាគឺវាងាប់ហើយខែក្តៅវាដុះមកវិញចាវាមានមើមវាធំមែនទែនចាអរគុណច្រើនសម្រាប់ការទស្សនាចាកុំភ្លេចជួយ share វីដេអូឲ្យនឹងខ្ញុំម្នាក់មួយផងណាជម្រាបលាយើងជួបគ្នានៅវីដេអូក្រោយបាយបាយ